គឺយល់ដល់គេធ្វើវិធីល្អដល់លោកសេដាប្រមុខគោកបើលោកហ៊ានចុកអាហារឲ្យគេទៀតខ្ញុំនឹងដេញលោកចេញពីផ្ទះពូពៀវមិនចាំបាញ់បោះពួកគេទេមិនហូបក៏មិនហូបខានហូបប្រហែលថ្ងៃក៏មិនស្លាប់ហោល្អពេលនេះមានរឹកពីចប្រន្តិចហើយមិនត្រឹមតែមិនឲ្យឯងហូបទេសូម្បីតែទឹកក៏មិនឲ្យឯងផឹកផងនេះមិនខុសទេខ្ញុំប្រាប់ឯងចុះណាចាប់ពីពេលនេះតទៅពួកយើងទាំងពីរនាក់គឺជាមនុស្សទីនេះរស់ហូតខ្ញុំប្រាប់ឯងចុះណាបានអ្នកណាហ៊ានយកអាហារមកឲ្យពួកគេពួកយើងមិនលើកលែងឲ្យគេចេះដាច់ខាតហ៎ពូពៀវហុយលោកនៅទីនេះធ្វើអីទៅទៅហើយមិនក៏មិនឆាប់ទៅទៅអឺពូពៀវឆាប់ត្រឡប់ទៅវិញទៅខ្ញុំមិនឲ្យទីអីមើលថែខ្លួនផងណាណែអើយឆាប់ទៅគេនិយាយថាមនុស្សកំពុងធ្វើទេវតាកំពុងតែមើលខ្ញុំជឿថាពេលដែលលោកសេនាប្រមុខត្រឡប់មកវិញពួកឯងនឹងឡងមើលជាមិនខានទេហើយយ៉ាទោះបីជាពួកយើងមានទុកលំបាកក៏ឯងមើលមិនឃើញដែរវើយមែនហើយខ្ញុំប្រាប់ឯងចុះពុកមិនដឹងថាពេលណាទៅមកវិញទេដល់ពេលនោះឯងគឺដាច់ពោះហើយអោពួកឯងឯងចាំតែមើលទៅតែយើងតែយើងតែយើងជូយានចាស់មិនបានហូបអីពេញមួយថ្ងៃហើយខ្ញុំយកអាហារឆ្ងាញ់ឲ្យគេហូបបែបនេះគេដឹងពីទឹកចិត្តរបស់ខ្ញុំហើយហើយមិនក៏ពួកលោកនៅទីនេះចឹងអូយនេះសោចស្អីមែនហើយនៅសោចដល់អាក្រក់មើលយ៉ាងនេះខ្ញុំអាក្រក់មើលអីលោកតែអាក្រក់មើលអូនាងចំមកឯងនេះហ៊ាននិយាយបែបនេះជាមួយទៅពុកយើងផងអីមែនហើយគ្មានធំគ្មានតូចនាងជឿខ្ញុំវ៉ៃនេះទេលោកវ៉ៃខ្ញុំអីហ៎លោកភ្លេចហើយឯងពីមុនគឺអ្នកណាវ៉ៃអ្នកណាទៅពាក្យចាស់និយាយត្រូវហើយថារករឿងណាក៏បានដែរតែកុំរករឿងមេខ្លាឲ្យសោះប្រយ័ត្នគ្រោះថ្នាក់មែនហើយពួកយើងមិនប្រកាន់ជាមួយនាងខ្លាចក៏ខ្លាចទៅជន់កំសាកអេឈប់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 ណាឈប់នេះយ៉ាងម៉េចទៀតហើយនឹងតែក្នុងកត្រកនឹងអីគេលោកកំខ្វល់ថាខ្ញុំដាក់របស់អីហ៎លួចរបស់អ្វីពីគ្រួសារគក់យើងទេដឹកអីយកចេញមកឲ្យមើលយកចេញមកឲ្យមើលអ្នកណាលួចអីវ៉ាន់ទៅឲ្យមកខ្ញុំវិញលេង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 ឲ្យប្រាប់ថាលេងលេងវ៉ាអ្ហ៎មិននេះទៅតែហូបបាយថ្ងៃត្រង់រួចនាងក៏ទុកអាហារច្រើនចានេះនាងគឺចង់ខ្ញុំយកតើជួយយានចាងមិនអោយទេហេតុអីទៅម៉ែខ្ញុំនឹងឲ្យខ្ញុំយាមនៅទីកន្លែងនេះគឺមិនអោយនរណាម្នាក់យកអាហារគេទេដឹងអីមិនខុសទេបើនាងហ៊ានប្រឆាំងនឹងបញ្ជារបស់ម្ដាយខ្ញុំពេលនេះខ្ញុំនឹងប្រាប់គាត់អ្នកប្រាប់តាំងពីមានការអីនិយាយគ្នាតាមស្រួលទៅយ៉ាងច្រើនណាខ្ញុំមិនវាយលោកទេអញ្ចឹងចេះចុះលោកឲ្យកន្ត្រាក់ខ្ញុំវិញនាងចង់យ៉ាងម៉េចខ្ញុំលែងយកទៅហើយខ្ញុំយកទៅវិញខ្ញុំឃ្លានខ្ញុំទុកហូបខ្លួនឯងហារបស់នេះដកហូតហើយណាយើងទុកហូបខ្លួនឯងមិនខុសទេខ្ញុំប្រាប់នាងចុះនាងនៅឲ្យស្ងៀមបន្តិចទៅបើនាងលែងល្បិចទៀតណាខ្ញុំច្បាស់ជាប្រាប់ម៉ែខ្ញុំឲ្យដកនាងចេញសូមកំប្រាប់លោកស្រីអីប៉ុន្តែខ្ញុំមិនយល់ទេ
ហេតុអីក៏ពួកលោកមិនឲ្យជួយយើងចាស់ហូបអាយអញ្ចឹងគឺពួកយើងចង់បង្អត់គេរហូតដល់ងាប់នឹងណាមិនត្រឹមតែបង្អត់គេឲ្យស្លាប់ទាំងរស់ទេពួកយើងនឹងបង្អត់ទឹកគេឲ្យស្លាប់ទាំងរស់ដែរពួកលោកនេះពឹសពលពេកហើយអូយបើមិនពឹសពលមិនមែនកូនប្រុសទេណែនាងឈប់នៅទីនេះធ្វើអីទៀតឆាប់ចេញទៅជន់កំសាកវាយមិនឆ្នះខ្ញុំដឹងតែពីទឹកប្តឹងម៉ែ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 អើយទុកថាលោកសាហាវចុះចេញចេញចេញទៅអាយ៉ាពួកយើងបងអត់បាយគេបែបនេះចាំមើលគេអាចស្លាប់ដែរទេណោះមិនខុសទេលើកនេះពួកយើងត្រូវតែចាត់ការគេម្ដងសងសឹកគំនុំដែលគេប្រមាថយើងកន្លងមកនោះបងនិយាយថាម៉េចខ្ញុំយកអាហារទៅឲ្យជួយជៀនចាំងហូបអ្នកណាដឹងថាជួបនឹងអ្នកប្រុសទាំងពីរតាមយកទៅឲ្យហើយពួកគេនិយាយថាលោកស្រីចេះមិនចេះមិនឲ្យគេហូបអីទេនេះជាបញ្ជារបស់លោកស្រីក៏ខ្ញុំជាប់បានដែរតែលោកស្រីមិនបានចេះមិនចេះមិនឲ្យជួយជៀនចាំងហូបអីទេម្យ៉ាងទៀតក្រែងមិត្តភ័ក្ដិរបស់គេតែជួយលោកសេនាប្រមុខឯងបើទៅ10ថ្ងៃកន្លះខែមិនមកវិញអញ្ចឹងគេគឺដាច់ពោះស្លាប់ហើយអាយថាគិតយ៉ាងម៉េចទៅតើគួរធ្វើម៉េចទៅឬមួយគឺបើកភ្នែកសម្លឹងមើលគេដាច់ពោះស្លាប់អីសៀវហួយរបស់ទាំងនេះខ្ញុំគឺចង់យកទៅឲ្យលោកស្រីនាងជួយយកតែចំនួនខ្ញុំផងឯងឲ្យខ្ញុំយករបស់ទាំងអស់នេះតែអញ្ចឹងឯងធ្វើអីទៅទុកឲ្យខ្ញុំរំជោបបាយហ៎អញគឺមានន័យថាឯងរំជោបបាយយកអាហារទៅឲ្យជួយចិនចាំងហូបអីហេសៀវអីញ៉ាអេអញល្អខ្លាំងណាស់ឆាប់តែតែអមហត្តផកតឹងមកសៀវអ៊ីងសៀវអ៊ីងតាសៀវអ៊ីងសៀវអ៊ីងសៀវអ៊ីងយ៉ាងម៉េចហ្នឹងយ៉ាងម៉េចហ៎សៀវអ៊ីងហ៎ទៅមកយើងនៅទីនេះអញ្ចឹងហ៎ត្រូវហើយសៀវអ៊ីងខ្ញុំឃើញនឹងដើរមកគប់ដាំទ្រុងជាប់ដាំទ្រុងនេះយ៉ាងម៉េចហ៎អត់អីទេបែកញើសហើយនេះអូយសៀវអ៊ីងតានាងឈឺហើយតែមិនទេមកមកខ្ញុំនាំនឹងទៅប្រដិតដាំទ្រុងមិនមែនទេប្រហែលជាថ្មីថ្មីនេះខ្ញុំហត់ពេកហេតុនេះមិនសូវស្រួលខ្លួនប៉ុន្តែខ្ញុំមិនអីទេអូប្រហែលជាថ្មីថ្មីនេះនាងលើករបស់ធ្ងន់ពេកច្រើនហេតុនេះក៏មិនស្រួលខ្លួនមិនចឹងខ្ញុំជួយឆ្លីអនាងចឹងបងចង់ឆ្លីបងជាអ្នកឆ្លីដល់វេលាអញតាំងពីពេលណាមកអ្ហាមិនក៏បងចេះថាដណ្ដើមការងារជាមួយខ្ញុំស៊ីវិញនាងមកទីនេះធ្វើអីទៅត្រូវហើយក្រៃនេះកំពុងតែបំរើម្ដាយខ្ញុំហ៎នាងអូចង់ទៅបន្ទប់ដាក់អស់នោះហ៎អឺមែនហើយខ្ញុំចង់ទៅបន្ទប់ដាក់អស់លោកស្រីឲ្យខ្ញុំទៅសួរគេប្រហែលម៉ាន់ម្ដាយខ្ញុំហ៎
ល្អចឹងខ្ញុំទៅជាមួយនាងដែរអត់ទេពួកលោកគួរតានៅទីនេះចុះខ្ញុំទៅសួរគេរួចហើយលោកស្រីនៅឲ្យខ្ញុំទៅជម្រាបប្រាប់គាត់វិញទៀតចឹងនាងទៅចុះពួកយើងគិតស៊ីអ៊ីនទៅរកជួយយើងចាងហើយពួកយើងមិនរៀបរៀងទេចង់ធ្វើយ៉ាងម៉េចនឹងមិនក៏ល្ងងយ៉ាងនេះខ្ញុំប្រកាសជាចង់រៀបរៀងហើយតែឯងមិនឃើញទេដៃគេទៅទេស្អាតរបស់អ្វីក៏គ្មានដែរទោះបីគេទៅមើលជួយយើងចាងក៏គ្រាន់តែទៅកំដរនិយាយគ្នាបំផ្លាញកម្លាំងរបស់គេតែប៉ុណ្ណោះម្យ៉ាងទៀតពេលនេះពួកយើងគឺផ្សព្វផ្សាយបញ្ជារបស់ម៉ែខ្លាំងខ្លាយដូច្នេះពួកយើងមិនអាចតាមទៅទេត្រូវហើយអញ្ចឹងពួកយើងនៅទីនេះរងចាំបន្តទៀតកុំឲ្យអ្នកផ្សេងយកបាយមកឲ្យគេបងចង់ប៉ាបងចង់ប៉ាស៊ីងអូនមកហើយឆាប់ហាប់តែវ៉ាជោនុំដាក្រមមើលយ៉ាងនេះជុំមកឲ្យបងនេះក្រាក់មើលត្រហើយអូនមើលចុះសំប៉ែតឡើងគ្រីមគឺដូចជានេះនេះអូនយកទឹកមកឲ្យបងដែរទេចង់ឲ្យបងអ៊ុលស្លាប់វិញស៊ីនេះរបួសរបស់អូននេះអូនគឺយកនំនេះលាក់នៅក្នុងដើមទ្រូងរបស់អូនខ្ញុំមិនអីទេអ្នកប្រាប់ទាំងពីរអ្នកនោះមិនឲ្យខ្ញុំយករបស់មកឲ្យបងហូបហេតុនេះហើយហេតុនេះអូនក៏យកនំពុតលាក់នៅក្នុងដើមទ្រូងរបស់អូនវានឹងធ្វើឲ្យអូនត្រូវរបួសយ៉ាងនេះដើមឡើយបងអត់ឃ្លានអូនធ្វើសិតតែដើម្បីបងខ្ញុំពិតជាមិនអីទេជាការប៉ិនបងឆាប់ហប់តែបងហូបបងប្រកាសជាហូបឲ្យបានល្អនេះគឺជាអាហារដែលប្រពន្ធរបស់បងសុខចិត្តត្រូវរបួសខ្លួនឯងបដូរយកជីវិតយកមកឲ្យបងហប់យឺតយឺនប្រយ័ត្នអូនHmm.
ត្រូវហើយស៊ីអ៊ីងបងលឺពពៀនិយាយថាថ្ងៃស្អែកអូននឹងបោះបាររៀបការជាមួយនឹងអានលងងពីរនាក់នោះតើជាការពិតដែរទេបងមិនព្រមនោះទេអូនមិនអាញ់នោះទេអូនមិនអាញ់បោះបង់ចោលទេខ្ញុំក៏មិនចង់បោះដែរខ្ញុំក៏មិនចង់បោះដែរតាមិនបោះទេនោះលោកស្រីគឺមិនដោះលែងបងនោះទេម្យ៉ាងទៀតលោកស្រីមានគុណចំពោះខ្ញុំនិងលោកពូពៀវធន់ណាស់បើមិនបោះខ្ញុំមិនអាចសងគុណគាត់វិញបានទេអូននោះទេបងឆុងប៉ាសំតោខ្ញុំថ្ងៃស្អែកខ្ញុំមានតែអាចទៅបោះបាត់តែប៉ុណ្ណោះទេសេអ៊ីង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 ព្រោះតែខ្លាចបងអត់ឃ្លានបែរជាធ្វើឲ្យខ្លួនឯងរបួសតែខ្ញុំត្រូវឃុំខ្លួននៅក្នុងបន្ទប់ដាក់អស់ថ្ងៃស្អែកត្រូវគេយកបោះបង់ចោលហើយដោះលែងខ្ញុំទៅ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 ទីបំផុតថ្ងៃនេះខ្ញុំអាចយកក្បាលរបស់ឃាតករដែលសម្លាប់ពុកមកវិញហើយពុកទុកចិត្តចុះពុកពុកអាចទៅកាន់សុគតិភពបានហើយសូមឲ្យលោកអតីតលោកបានកាន់សុគតិភពម៉េចប៉ះពេលនេះលោកសង្សឹកបានហើយការចាញ់ច្បាំងលើកនេះពួកយើងក៏ចង់សម្ព័ន្ធមិត្តល្អជាមួយកងតបគ្រប់ផ្នែកទៀតជឿថាបំណងរបស់អតីតលោកមេប៉ាក់លោកប្រកាសជាអាចសម្រេចបានប៉ុន្តែខ្ញុំមិនអាចយឺតយ៉ាវបានទេផ្សព្វផ្សាយបញ្ជាទៅកងតបប៉ាក់ឈូកសបន្ថែមការហ្វឹកហាត់ខ្ញុំនឹងបិទទ្វារសង្ងំហាត់យុទ្ធសិលដល់ខ្លួនឯងលោកមេប៉ាក់
ពួកយើងទៅថាត្រឡប់មកវិញម្ចាំងទៀតលោកធ្វើដំណើរនឿយហត់ត្រូវតែសម្រាកឲ្យបានល្អបន្តិចអត់ទេគ្រូសិលធំទាំង4ពេលនេះមានយុទ្ធសិលខ្លាំងពូកែអាចចម្លងតាមមនុស្សថ្មរបស់ខ្ញុំបានយុទ្ធសិលរបស់ពួកគេខ្លាំងណាស់បើពួកគេរួមដៃគ្នានោះខ្ញុំមិនមែនជាដៃគូរបស់ពួកគេទេបើមិនមែនខ្ចីកម្លាំងរបស់មនុស្សថ្មយើងគឺអាចចាញ់ប្រៀបគេបាត់ទៅហើយហេតុនេះពួកយើងត្រូវតែចេះពិចារណាចាំពេលប្រកួតលើក្រោយទៀតខ្ញុំត្រូវតែបំផ្លាញមនុស្សថ្មរបស់គេចោលឲ្យអស់ពួកយើងស្ដាប់សាកាចាំមនុស្សនោះបងត្រឡប់មកវិញភ្លាមក៏រវល់រៀបចំបន្សាប់របស់លោកមេកងហ៊ូឆេហើយបញ្ញាប់សរសេរលិខិតសុំឲ្យព្រះអង្គបន្ថែមមនុស្សមកជួយទៀតអ្នកទាំងអស់គ្នារវល់ខ្លាំងណាស់មានតែខ្ញុំម្នាក់ទេដែលគ្មានការងារធ្វើបងនាងចង់ដឹងទៅហើយអញ្ចឹងខ្ញុំប្រាប់នាងក៏បានជួឆុងប៉ានៅហៅចើតានាងដឹងថាពេលនេះគេគឺជាកូនប្រសាររបស់សំណាក់គួរដែរទេមិនយូរប៉ុន្មានទេគេនឹងរៀបការជាមួយកូនស្រីរបស់លោកម្ចាស់គក់នោះហើយក្បាស្អុយម្នាក់នេះបាជាអាវាសាយ៉ាងនេះអរមួយអ្នកនាងគក់គ្រួសារគក់នោះពិតជាស្រស់ស្អាតដូចទេធីតាមែនគេមានមនុស្សចិត្តណាស់ចំពោះគេដែរទេក្រែងក្នុងចិត្តគេមានតែអាសៀវអ៊ីងទេទូយ៉ាបងកូនស្រីឯងកំពុងតែគិតស្អីនឹងហ៎អត់ទេបងខ្ញុំគ្រាន់តែយល់ថាគ្រាន់តែយល់ថាអបសុកមែនទេមែនហើយលើកនេះពុកកំចាត់ជន់ក្បត់មិនបានរអៀសចិត្តខ្លាំងណាស់បងសង្គ្រាមគឺមានចាញ់និងឈ្នះពុកកំតក្នុងចិត្តអីខ្ញុំខែងពុកនេះហត់យ៉ាងនេះយកល្អពុកលាឆាប់តែនោះមិនបានទៅប្រគុណធំធេងណាស់ម្យ៉ាងទៀតពួកចៅក្បត់ទៅនេះគឺមិនទាន់កំចាត់បានផងពុកមិននឹងអាចចូលនិវត្តបានទៅគឺឯងវិញទេពុកចង់បញ្ជូនឯងទៅស្រុកកំណើតវិញឲ្យយល់ឃើញយ៉ាងម៉េចតែស្រុកកំណើតទេខ្ញុំទៅទេខ្ញុំចង់នៅកំដៅពងអើយឯងជាមនុស្សស្រីម្នាក់ម្យ៉ាងវិញទៀតក្នុងជួរកងទ័ពពិបាកណាស់ម្យ៉ាងទៀតមករយៈពេលនេះគឺឯងមានរឿងកើតឡើងក៏ច្រើនទៀតផងណាស់អានេះពុកយល់ថាឯងទៅផ្ទះវិញទៅទើបជាកំណត់ល្អបំផុតប៉ុន្តែបងខ្ញុំនិយាយទៅពុកបានសម្រេចចិត្តហើយកូនស្រីរៀបចំអីវ៉ាន់ទៅពីថ្ងៃទៀតពុកជូនឯងទៅផ្ទះណាស់ខ្ញុំអើយអើយអាចដកដង្ហើមធំធ្វើអីឯងចុះមកដកដង្ហើមធំអីដែរទៅអាចថាទៅតាពួកយើងចាំនៅទីនេះយូរយ៉ាងនេះទៅហើយគឺគ្មាននរណាម្នាក់យកអាហារឲ្យគេសោះហើយបោកក្លៀនស្ទើរដាច់ពោះដែរនេះក៏ស្រីទឹកចិត្តស្លាប់ទៀតផងអើយអមែនហើយខ្ញុំឃ្លានដល់គ្មានកម្លាំងក្នុងខ្លួនយល់អោពួកយើងមួយមិនធ្វើពីរមិនឈប់ធ្វើដល់ទីបំផុតតែម្ដងទៅវាល្អជាងណា
ធ្វើយ៉ាងម៉េចឈប់យ៉ាងម៉េចគឺមេឃងងឹតហើយអើយមែនដែរមេឃចិត្តក៏ងឹតហើយមេឃក៏ងឹតភ្លាមបងក៏ឃ្លានភ្លាមបងក៏កង្គុយដេកគួយដេកគួយដេកចង់ដេកខ្ញុំថាហើយបងគឺជាជ្រុកអាយុយអាយុយហុយមិនក៏បងដឹងថាពីហូបនឹងដេកមែនដែរបងដឹងតែពីហូបនឹងដេកឯស្ដីឲ្យបងចឹងបានកើតទៅខ្ញុំខ្ញុំមិនមែនចង់ស្ដីឲ្យបងទេខ្ញុំគឺចង់ប្រាប់បងពីមូលហេតុដែលធ្វើជាមនុស្សម៉េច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 ហាភ្លើងឆេបបន្ទប់ដាក់អោហ៎កុំភ្ញាក់ប៉ះអីធ្វើបែបនេះពួកយើងអាចកំចាត់ជួជាចាំងចោលជារៀងរហូតបានហើយវិធីមួយនេះមិនអន់ទេប៉ុន្តែពួកយើងគឺត្រូវនៅទីនេះបន្តទៀតទេចាណាជួជាចាំងនោះរស់នៅមិនបានជួទេពេលនេះទោះបីជាមានមនុស្សយកអាហារមកឲ្យគេក៏គ្រាន់តែឲ្យគេធ្វើជាខ្មោចឆ្អែតមុនពេលដែលស្លាប់តែប៉ុណ្ណោះហេតុនេះហើយឆាប់ទៅពេលនេះតទៅពួកយើងគួរតែគិតមើលថាបន្ទាប់មកពួកយើងត្រូវតែហូបអ្វីខ្ញុំចង់ហូបមាន់ចឹងបាយចឹងពួកយើងឆាប់ឆាប់ឆាប់ទៅទៅឯងចង់ហូបផ្លូវមាន់ដែរទេបងចង់នៅមានផ្លូវប្រភេទទៀតជ្រូកខ្វៃហើយនឹងស្រាដល់ឆ្ងាញ់ជាច្រើនទៀតអត់តោះយើងទៅរករបស់ផ្លូវមាន់ហូបទៅមកទៅយើងទៅយើងទៅយើងទៅមនុស្សពីរនាក់នេះអាក្រក់ខ្លាំងណាស់បែរជាចង់ដិតបន្ទុកដាក់អស់បែរអញ្ចឹងនោះជួយយានចាំងគឺត្រូវមិនបានមិនបានខ្ញុំត្រូវតែប្រាប់លោកស្រីសិនមិនអាចប្រាប់លោកស្រីបានទេបើប្រាប់គាត់ហើយពួកគេមិនសារភាពនោះលោកស្រីនឹងស្ដីឲ្យខ្ញុំស្លាប់ហើយបែបនេះមិនត្រឹមតែជួយជួយយានចាំងបានទេហើយអាចធ្វើបាបគេវិញទៀតផងអាយ៉ាគិតយ៉ាងម៉េចទៅគិតយ៉ាងម៉េចទៅដល់លែងខ្ញុំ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 ទៅមានណានៅដែរទេដល់លែងខ្ញុំទៅអើអើយខ្ញុំស្រែកពីមួយថ្ងៃហើយមិនក៏អត់មានមនុស្សអញ្ចឹងថ្ងៃស្អែកស៊ីអ៊ីនត្រូវបោះបាល់ហើយបើខ្ញុំមិនចេញទៅទេពេលនេះគិតយ៉ាងម៉េចទៅមិនវិវរទៅហើយទេវិវរហើយខ្ញុំចេញមិនរួចផងពិតជាខ្សោយខ្លាំងណាស់ពេលនេះគិតយ៉ាងម៉េចទៅអើយតើខ្ញុំគិតយ៉ាងម៉េចទៅខ្លួនឯងនឹងដូចជាមានមនុស្សកំពុងតែដុតពួកឯងតើពួកឯងធ្វើស្អីហ្នឹងធ្វើអីហេទីនេះជាបន្ទប់ដាក់អុសពួកយើងប្រកាសជាមកដុតអុសហើយហេឯងចាំមើលណាពួកឯងសំលេងសាយអីបាទនេះអាចនៅមានមនុស្សស្លាប់ដឹងណាទេងាប់ទៅអាចនិយាយងាប់ទៅសបាយណាស់សបាយណាស់សបាយណាស់បាត់សបាល់ឋានប្រទាំងពីនោះពុតជាមិនឲ្យឆុងប៉ាហូបអីមែនសំនាងល្អដែលឯងឆ្លាតយកនំពោតឲ្យគេមិនចឹងគឺពុតជាខូចសុខភាពមែនហើយ
តែមានតែ7គេនៅតែអាចឃ្លានដល់នឹងមិនអីទេមិនអីទេពូគិតរួចទៅហើយចាំពេលប្រលប់ពូនឹងយកអាហារទៅឲ្យគេបន្តទៀតពពីអរគុណហើយអាយ៉ាអរគុណស្អីទៅអត្រឹងហើយថ្ងៃស្អែកឯងពិតជាចង់ទៅបោះបាល់មែនទេរឿងដល់ដំណាក់កាលនេះហើយខ្ញុំនៅមានវិធីអ្វីទៀតតើអញ្ចឹងយល់ល្អអាយលួចរត់ទាំងយប់តែម្ដងទៅលួចរត់ទេខ្ញុំមិនអាចលួចរត់ទៅបានទេបើខ្ញុំលួចរត់នោះប្រកាសចំណាំទុកដល់ពូហើយនឹងបងឆុងប៉ាហើយមិនបានទេខ្ញុំមិនអាចរត់ទៅបានទេប៉ុន្តែសាវអីពូវាវវីវហើយវីវហើយមានរឿងអីតើគក់ចាំងជូយិនចាំងគេយ៉ាងម៉េចហើយអ្នកប្រុសទាំងពីរចង់ដុតបន្ទប់ដាក់អស់ដុតសម្រាប់ជូយិនចាំងថាបិចបងឆុងប៉ាមានប្រាប់លោកស្រីដែរទេនឹងបើប្រាប់លោកស្រីមានប្រយោជន៍នោះខ្ញុំទៅប្រាប់យូរហើយអ្នកនាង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 ចាំងមិនហ្នឹងអ្នកនាងមានមនុស្សចង់យកផ្លាំងទៅដុតបន្ទប់ដាក់អស់សុំអ្នកនាងឆាប់ទៅជួយយិនចាំងផងតើឆាប់ណាស់តើមកតាមខ្ញុំមកឆេះទៅឆេះខ្ទេចទៅសុបាយទៅសុបាយឆេះងាប់ទៅឆេះងាប់ទៅតាំងពីតូចមកខ្ញុំគឺមានចិត្តជួយដល់គេខ្ញុំមិនដែលធ្វើរឿងអាក្រក់អ្វីនោះទេថ្ងៃនេះបើវាសនារបស់ខ្ញុំបែបនេះខ្ញុំគ្មានពាក្យអ្វីនេះទេឆេះហើយឆេះហើយតែបើខ្ញុំមិនទាន់អស់ជីវិតឆេះហើយសូមទេវតាជួយខ្ញុំផងទៅអឺអ្ហ៎អីអ្ហ៎មកចេះគេមិនចិត្តភ្លៀងអ្ហ៎អត់បិចក៏ទៅជាបែបនេះទៅវិញអ្ហ៎អីអ្ហ៎មកចឹងអ្ហ៎ទៅកន្លែងនេះមានតែភ្លៀងហើយកន្លែងនោះអត់ចឹកយយអើយយផ្សែងផ្សែងអរគុណទេបងអើយអើយមើលភ្លៀងបោកយ៉ាអូចេះអើយមិនក៏មានតែភ្លៀងតែកន្លែងនឹងចឹងបងក៏បណ្ដឹងដែរគូតាក់បិទអើតិចលក់មានខ្មោចមានខ្មោចអោខ្មោចយើងអីអាយ៉ូអាយ៉ូអាយ៉ូអាពុអាយចង់ធ្វើស្អីអ្ហាហេតុអីក៏ពួកឯងចេះទឹកដាក់ខ្ញុំអញ្ចឹងអាពួកយើងក៏ប៉ុន្តែផលិតភ្លើងមែនហើយសំឡេងដល់ភ្លើងរលត់អស់ណាបងឆងប៉ាបងឆងប៉ាសៀអ៊ីងបងនៅទីនេះសៀអ៊ីងកំចូលកំចូលពួកលោកចង់ធ្វើអីបងធម្មអង្គទី2ពួកបងសាហាវពេកហើយពេលនេះពួកពៀវនិងសៀវអ៊ីងមកដល់ហើយចាំមើលពួកបងបោះស្រាយប្រាប់ពួកគេយ៉ាងម៉េចទៅពួកយើងអ្នកប្រធមអ្នកប្រទី2ខ្ញុំសំវល់ដោះលែងយានចាំងទៅខ្ញុំសំវល់លោកមែនហើយអ្នកប្រទី2ពួកលោកយកយល់ដល់គេជាក្មួយខ្ញុំលើកលែងឲ្យគេទៅនេះកុំសាំញ៉ាំជាមួយពួកគេពេលនេះផែនការបរាជ័យទៅហើយ
េតុនេះពួកយើងមិនអាចលើកលែងឲ្យជូយិនចាងបានទេពួកបងពួកបងសាហាវពេកហើយតើជូយិនចាងបានធ្វើអីពួកបងតើពួកបងចង់ឲ្យគេស្លាប់យ៉ាងនេះមិនមែនគេធ្វើអីពួកយើងទេបើមិនមែនគេស៊ីអ៊ីងជីរបស់ពួកយើងយូរហើយមែនទេហាបងមែនហើយអ៊ីសួងបងប្រាប់អីចុះណាឲ្យកុំនិយាយច្រើនពេកបើចេះដឹងរឿងច្រើនទៀះងាប់ឥឡូវនេះប្រាប់ហើយល្អណាស់ចាំមកពួកបងចង់យ៉ាងណាខ្ញុំមិនដឹងកើតជាចាំមកឈប់ភ្លាមម៉ែអើយគិតយ៉ាងម៉េចទៅដល់ម៉ែម៉ែមើលបងធំនឹងអង្គទី2ចាស់ពួកគេចាំងសម្រាប់ជួយយិនចាំងពួកយើងគឺមកមើលជួយយិនចាំងទីបំផុតអ៊ីសួងក៏រៀបរៀងពួកយើងមិនឲ្យពួកយើងមកមើលទេហើយគេចង់លួចដោះលែងជួយយិនចាំងទៀតផងណាម៉ែមិនមែនដាក់អ៊ីសួងហ่ะឯងជាប្អូនស្រីបង្កើតរបស់ពួកយើងឯងមកជួយពួកយើងឯងទៅជួយគេទៀតហើយកាច់ដាក់ពួកយើងយ៉ាងនេះទៀតផងណាខ្ញុំប្រកាសជាត្រូវជួយជួយយិនចាំងឲ្យប្រុសខ្ញុំប្រុសគេជួយមនុស្សដែលឯងស្រឡាញ់ឯងពិតជាឈរខាងគេហើយបងស្បាប់ដល់ថាឯងនេះបានឈរនៅជាមួយអ្នកក្រៅឈួតតែអាបងឡប់នេះពួកបងទាំងពីរអ៊ីសួងមិនអើខ្វះសេចក្ដីវិធម៌ចំពោះបងប្រុសឯងទេជួយយិនចាំងម្នាក់ធ្វើឲ្យសំណាក់គួរយើងអាម៉ាស់មុខដែរចំពោះមុខដែរចិត្តខាងពេលនេះអ្នកម្លំខ្លួនជាអ្នកកំដោះរៀនសូត្រមកកុហកពួកយើងទៀតគឺម៉ែឲ្យធានស៊ីនិងធានជាខំខ្លួនគេបដៅគេម្ដងបានហើយឈប់និយាយទៀតទៅគ្មានបញ្ជារបស់យើងអ្នកណាក៏មិនអាចដោះលែងជួយយិនចាំងដែរលោកស្រីលោកស្រីមិនអាចធ្វើអញ្ចឹងបានទេអេលីពីវឬមួយលោកភ្លេចហើយតើខ្ញុំជួយលោកនឹងសៀវអ៊ីងមកវិញយ៉ាងម៉េចទៅពួកយើងព្យាបាលជំងឺរបស់លោកជាហេតុនេះទើបលោករស់មកដល់ថ្ងៃនេះគ្រួសារពួកយើងទទួលយកពួកលោកទើបអាចឲ្យពួកលោកមានកន្លែងជ្រកកោនបានលោកស្រីគក់ខ្ញុំដឹងថាគ្រួសារគក់មានគុណចំពោះយើងតើខ្ញុំវល់លោកស្រីតើអាចដោះលែងយិនចាំងបានទេលោកស្រីខ្ញុំសំវល់សំលោកស្រីដោះលែងយិនចាំងទៅបានទេសំវល់លោកស្រីពួកឯងថ្លាំធំពេកហើយពេលនេះសំបីសំដីយើងក៏លែងស្ដាប់ដែរលីពីវលោកឆាប់នាំសៀវអ៊ីងទៅភ្លាមឲ្យគេទៅបន្ទប់វិញនៅមានអ៊ីសួងទៀតឯងក៏ទៅវិញដែរដើរទៅម៉ែឆាប់ដើរទៅសៀវអ៊ីងសៀវអ៊ីងបងឆងប៉ាបងឆងប៉ាសៀវអ៊ីងបងឆងប៉ាម៉ែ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 អាយ៉ាយ៉ាងម៉េចនឹងមិនក៏សើមអស់រលីងអញ្ចឹងមានរឿងអីទៅហាមានរឿងអីមកពីស៊ីហួរស៊ីហួរគេនាំពូពីវស៊ីវអ៊ីងហើយនឹងអ៊ីងសួងយកទឹកពីធុងមកជះលើកូនឥឡូវកូនផ្ដាសាយលើឲ្យម៉ែអើយម៉ែណែពួកលោកនិយាយត្រូវមានមនសិការផងពួកយើងគឺមកផលិតភ្លើងលោកស្រីកុំស្ដាប់គេនិយាយផ្ដេសផ្ដាសអីស៊ីវហួរឯងពិតជាគ្មានច្បាប់ទម្លាប់មែនចាំពេលសំណាក់គួររៀបចំពិធីមង្គលការរួចចាំមើលខ្ញុំចាត់ការឯងយ៉ាងម៉េចទៅលោកស្រីលោកស្រីលោកស្រីខ្ញុំគឺនៅទីនេះលោកស្រីខ្ញុំនៅទីនេះលោកស្រីឯងមិនបាច់បារម្ភទេចាំពេលសំណាក់គួរយើងរៀបពិធីមង្គលការរួចហើយចាំខ្ញុំពិចារណាថាពេលណាដោះលែងឯងវិញពីថ្ងៃនេះទុកឲ្យសៀវហួរយកអាហារមកឲ្យឯងចុះមិនមែនទេលោកស្រីមិនមែនទេខ្ញុំមិនបាននិយាយរឿងនេះទេឯងឈប់ស្រែកទៅឯងនៅទីនេះតាមសម្រួលចុះចាំថ្ងៃស្អែកចាំនិយាយទៀតលោកស្រីលោកស្រីឯងស្អែកជប់គ្នាពួកឯងនៅទីនេះធ្វើអីទៅឆាប់ទៅបដូកៅទៅបើថ្ងៃស្អែកផ្ដាសាយតាមបាល់មិនបាននោះក៏មិនទោសថាម៉ែមិនជួយឯងឲ្យសោះណាណាអបិកបតនបាទទៀតអញ្ចឹងដល់
ឯងកុំដណ្ដើមជាមួយខ្ញុំណាត្រូវហើយត្រូវហើយដាក់មើលសុនទៅកុំឲ្យគាត់បន្ទាត់មកទៀតអញ្ចឹងណឯងកុំដណ្ដើមជាមួយនឹងខ្ញុំឯងមើលមើលមើលអាយ៉ាអីមើលមើលមើលមិនកុំតន់ត្រូវឲ្យជូមែនណោះយ៉ាប់មែននេះមែនណាសក់ខ្ញុំអឺហ៎បាវបាវសុស្ដីសុស្ដីខ្ញុំនៅទីនេះខ្ញុំនេះខ្ញុំនេះគេនិយាយថាគូព្រេងទេវតាកំណត់ឲ្យសៀវអ៊ីងជាមនុស្សស្រីល្អម្នាក់ថ្ងៃនេះបោះបាល់ចេញទៅមិនថារៀបការជាមួយធានស៊ីឬក៏ធានជាទេសត្វតែជាសំណាងគ្រួសារគូយើងធានស៊ីធានជាពួកឯងត្រៀមខ្លួនរួចហើយនៅត្រៀមខ្លួនរួចហើយម៉ែខ្ញុំក៏ត្រៀមរួចដែរសៀវហួរឆាប់ទៅយកបាល់មកឲ្យសៀវអ៊ីងទៅសៀវអ៊ីងឯងមើលឲ្យច្បាស់វាសនារបស់ពួកគេគឺស្ថិតនៅក្នុងដៃរបស់ឯងហើយសៀវខ្ញុំទៅទីនេះសៀវអីអាសៀវអីខ្ញុំនៅឆោនេះខ្ញុំនៅឆោនេះបោះមកបោះមកបោះមកថ្ងៃជួសៀវអីកុំស្ដាប់តាមគេអីនាងបោះបាល់ឲ្យខ្ញុំខ្ញុំទៅជាជំរឿរបស់នាងណាឲ្យឆាប់ឡើងឲ្យឲ្យឲ្យបោះបោះឲ្យបោះបោះខ្ញុំឯងបោះខ្ញុំកុំទៀតងាប់ឡើយបោះខ្ញុំឲ្យឆាប់ឡើងបោះខ្ញុំមកឆាប់ឡើងឆាប់ឆាប់បោះឲ្យបងមើលឆាប់បោះឲ្យបងទេវតាអើយមួយជីវិតរបស់ខ្ញុំនេះគឺប្រកលឲ្យលោកហើយអូសៀវយកចាប់អីទៀតមិនក៏បាត់បោះឲ្យបងមកបោះមកបោះមកបោះមកសៀវបោះមកខ្ញុំបោះខ្ញុំមកបោះមកខ្ញុំបោះខ្ញុំបោះខ្ញុំបោះខ្ញុំកុំបោះគាត់បោះខ្ញុំឯងនិយាយថានៅស្គៀមមិនកម្រើកនោះអីមិនចេះខ្មាស់គេទេគឺបងជាអ្នកកម្រើកមុនខ្ញុំប្រាប់បងចុះដូចជាស្ត្រីកម្រើកខ្ញុំមិនកម្រើកណាមកមកឲ្យចុះដេកខ្ញុំដាក់ខ្ញុំអូយមកពីឯងកម្រើកក៏បងកម្រើកដែរទៅអូយបងឯងទៅប្តេះប្តាស់ខ្ញុំប្រាប់បងចុះទឹកមាត់បងឯងស្អុយណាមកស្ដោះលើមុខខ្ញុំណាសៀវបោះខ្ញុំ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 អោបោះខ្ញុំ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 បោះមកបោះខ្ញុំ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 ណែឯងមើលដៅជួបខ្ញុំខ្ញុំណែខ្ញុំខ្ញុំណែខ្ញុំនៅមុខថយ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 មើលថយថយថយខ្ញុំខ្ញុំឯងឯងចុះបាយងាប់ឥឡូវបាយឲ្យដឹងបងឥឡូវចុះបាយគ្នាឯងស្ដាប់មែនបងមើលបងខ្ញុំបោះខ្ញុំបោះឯងចាចាំមកជួយឆោកឯងខ្វាច់ភ្នែកឯងហ្មងអាអាអាយ៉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 ាបើឯងអើបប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 បយកយកខ្ញុំចាប់ឯងកុំកុំដាប់កុំដាប់កុំដាប់ថយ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 ឯងឯងអើអើយអើយអត់ដាក់ជាប់អត់ដាក់ជាប់អើយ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 អូ
គុណអ្នកនាងគក់ត្រូវហើយអ្នកនាងធ្វើអញ្ចឹងនោះលោកស្រីគក់ដឹងប្រកាសជាបន្ទូលនាងស្លាប់ហើយខ្ញុំខ្វះច្រើនទេជួយយិនចាំងម៉ែខ្ញុំមកខំឲ្យស៊ីអ៊ីងបបបាល់ឲ្យបងប្រុសទាំងពីរនៅឆាត់តែតដាំបាល់មកបើជិតពេលវិវោះហើយបងឆង់ប៉ាស៊ីអ៊ីងអាចងាយឲ្យបាល់មកជើអូយអូយអូយតើតើជួយយានចាំងយ៉ាងម៉េចនឹងក្រែងគេឃុំនៅបន្ទប់ដាក់អស់មិនក៏រត់ចេញមកដណ្ដាំបានគឺខ្ញុំច្នាក់ដល់លេងគេឯងខ្លាំងធំណាស់ម៉ែគឺដូចជាខ្ញុំឆ្លាញ់ស៊ីតាអញ្ចឹងសើអ៊ីងក៏ឆ្លាញ់ជួយយានចាំងដែរបើម៉ែចង់បំបីពួកគេនោះដល់ពេលនោះនឹងមានគូប្រេងអភ័ព្វមួយគូទៀតហើយនោះគឺបាបកម្មរបស់ម៉ែឯងនេះធ្វើម៉ែខឹងណាបងឆង់ប៉ាស៊ីអ៊ីងសេណាចាប់ខ្លួនគេទៅជប់សិនជប់សិនសេតាលោកសេណាប្រមុខគូប៉ងជប់លៀងចងរតនាបោកបោកអើយបោកបោកតាពុតពុតជាសណ្ដាដៃពួកឯងសិនម៉ែម៉ែមកមកមកពីមកពីអូនគាត់នោះធ្នោពួកគេខូចអត់ទៅហើយពុតជាគ្មានច្បាប់ទម្លាប់មែនពុកពួកយើងមិនខុសទេព្រោះស៊ីតាជាមនុស្សបានផ្សាមិនខុសទេពុកពួកយើងមិនឲ្យគេរៀបការជាមួយនឹងអ៊ីសួងពួកយើងទៀតយើងវាតែចាញ់បោកពួកឯងសងសឹកឬផ្ទាល់ខ្លួនទៅហើយហើយវានឹងធ្វើឲ្យខកខានមកគុលការកោស្រីសម្រាប់យើងទៀតផងពុកប៉ុន្តែពុកគ្រួសារស៊ីតាក្រលហាមចង់ងាប់នឹងពុកបាទហើយចង់ឲ្យអ៊ីសួងនឹងល្អឲ្យតាស៊ីតាហើយនឹងអ៊ីសួងស្រឡាញ់គ្នាដូចស្មោះឲ្យតាស៊ីតាល្អចំពោះអ៊ីសួងយើងមិននឹងអាចឲ្យអ៊ីសួងរងទុក្ខលំបាកទៅម្យ៉ាងទៀតលើកនេះស៊ីតានឹងជួយពុកសាងគុណសម្បត្តិធំគ្រប់គ្រាន់លើកកិត្តិយសឲ្យគ្រួសារស៊ីហើយមិនក៏អាចធ្វើប្រទេសផ្ដាស់បែបនេះអរគុណពុកណាមិនឆាប់នឹងជង្គង់អរគុណពុកទៀតទេអរគុណលោកឪពុកក្មេងកូនប្រសាឆាប់ក្រោកឡើងទៅស៊ីតាពីមុនគឺពុកបន្ទោសឯងខុសហើយសង្ឃឹមថាឯងអាចជាស្រ័យឲ្យពុកផងណាលោកឪពុកពុកស្រឡាញ់កូនស្រីខ្ញុំយល់ខ្ញុំគ្មានកំណត់បន្ទោសពុកហើយនឹងម៉ែនោះទេអញ្ចឹងល្អហើយពេលនេះពួកយើងខ្លាយតែចេះសាញ់ញាតិនឹងគ្នាយើងចង់យើងក៏មកកបបីចំពោះឯងដែរតាមពុតអាសាទរិទ្ធិឆានពីរអ្នកនេះជាអ្នកបកកឡើងឯងទុកចិត្តចុះយើងប្រកាសជាបដៅវាឲ្យបានល្អណាពុកអើយពុកយើងខោឲ្យទឹកពុកយើងទាំងខោឲ្យពុកអាចស្រ័យឲ្យខ្ញុំផងពុកអាចស្រ័យឲ្យពុកខ្ញុំផងទោះបីជាស៊ីតាជួយបងតែជួយជាចាំងលែងសាច់នឹងសំណាក់គូយើងត្បិតតបងមិននៅក្នុងដំណាក់តែរឿងទាំងអស់នេះបងបានដឹងទៅហើយកូនចក្រៃពីរអ្នកនេះឃុំយានចាំងក្នុងបន្ទប់ដាក់អស់ចង់មកអត់បាយគេឲ្យស្លាប់អូនដឹងថាពួកគេចង់សម្លាប់គេនេះទេដឹងទេឬមួយក៏ជាកំណត់របស់អូនដែរលោកម្ចាស់ខ្ញុំមិនអាចសម្លាប់ជួយជៀនចាំងទៅទោះបីខ្ញុំខុសឆ្គងការពៀកូនយ៉ាងណាក៏ដឹងថានេះជារឿងដែលពាក់ព័ន្ធដល់ជីវិតមនុស្សដែរម៉ែគឺបែបនេះអញបងធំអងទីពេលនិយាយថាគឺទទួលបញ្ជាពីម៉ែតែដល់សម្លាប់ជួយជៀនចាំងលោកស្រីពិតជាបែបនេះមែនពិតជាព្រោះតែអ្នកប្រុសទាំងពីរចង់ដុតភ្លើងសម្លាប់គេហើយនេះទៅខ្ញុំតហាអ្នកនាងមកពួកយើងតែប្រលត់ភ្លើងជួយមនុស្សសៀវហួររឿងដែលសំខាន់យ៉ាងនេះហេតុអីក៏ឯងមិនប្រាប់ខ្ញុំអញ្ចឹងលោកស្រីដើមណាខ្ញុំចង់ប្រាប់លោកស្រីហើយតែអ្នកប្រុសទាំងពីរអ្នកគម្រាមខ្ញុំនឹងណានាងអ
អាកូនចង្រៃឯងទាំងពីរអ្នកនេះពិតជាចង់បំផ្លាញគេឈ្មោះរបស់គ្រួសារខ្លួនជាមែនមែនទេម៉ាកូនចង្រៃកូនចង្រៃពិតជាចង់ឲ្យម៉ែខឹងស្រាប់មែនហើយយើយម៉ែរឿងអមនុស្សធម៌យ៉ាងនេះមុខមាត់របស់គ្រួសារគោយើងត្រូវអាម៉ាស់ដោយសារពួកឯងពាក្យចាស់និយាយត្រូវណាស់ចិញ្ចឹមមិនអប់រំគឺជាកំហុសរបស់ឪពុកថ្ងៃនេះយើងនឹងបដៅឯងឲ្យបានល្អម្ដងគូភូលោកម្ចាស់យកវិន័យគ្រូសាមកបាទពួកយើងដឹងខុសហើយពួកអត់ជាស្រ័យឲ្យពួកយើងកុំបាយពួកយើងអីបងកុំបាយពួកយើងអីលោកឪពុកកុំបាយពួកយើងអីលោកលោកម្ចាស់នេះពួកអាយ៉ាអាយ៉ាអាយ៉ាឈប់ឲ្យឲ្យបាយអីអើពួកឲ្យពួកយើងដឹងខុសហើយពួកចុកដាក់ឲ្យវាយគេនោះឲ្យមិនចាញ់នឹងថាឈឺដែរទេចាយ៉ាប់មិនអាចពួកយើងឲ្យចាញ់អាយ៉ាឈឺណាស់ពួកឈឺណាស់មើលឲ្យធ្វើបាបគេដល់ឋានៈនេះឲ្យស្មាតថាឲ្យរួចខ្លួនអីបងពួកពួកយើងដឹងខុសហើយថ្ងៃក្រោយពួកយើងលែងហ៊ានហើយចង់ឲ្យវាថ្ងៃក្រោយទៀតគ្មានទេគ្មានទេគូជួយសិញយើងសុកចិត្តដាច់ពូចគឺត្រូវទៅវាយអីឲ្យស្គាល់ពួកអើយអាយអើយបាយអីបាយអីឈប់បាយទៅលោកសិញពុកពុកពុកអាយអើយអាយអើយឈឺដល់ពុកឈឺដល់អាយអើយអាយអើយប៉ងអាចចម្រៃប៉ងប៉ងពុកខ្ញុំសំវោពួកគាត់ជាបងប្រុសរបស់ខ្ញុំជាកូនប្រុសរបស់ប៉ងជាអ្នកបន្តវេនត្រកូលរបស់គ្រួសារគូយើងអាចឈប់និយាយទៅគ្រួសារគូមានកូនអកតញ្ញូបែបនេះមិនបាច់មានកូនល្អដែរនេះ